អូខេសួស្តីអ្នកទាំងអស់គ្នាវិលមកជួបជាមួយនឹងខ្ញុំសាជាថ្មីជាមួយនឹងវីដេអូដែលមកលើកនេះគឺតាក់ទងជាមួយទៅនឹងធ្វើយ៉ាងណាដើម្បីឲ្យ Facebook របស់យើងមាន security ជាងមុនហ្នឹងហើយដើម្បីកុំឲ្យខាតពេលយូរតោះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាចឹងអ្នកទាំងអស់គ្នាចូលមកនៅក្នុង setting and privacy អូខេបន្ទាប់មកចុចពាក្យថា settings អញ្ចឹងបន្ទាប់មកអ្នកទាំងអស់គ្នាដាក់ចូលមកកន្លែង security and login អូខេអញ្ចឹងវានៅបង្ហាញអំពីព័ត៌មានមួយចំនួនដែល account Facebook របស់យើងត្រូវបាន login ទៅលើ device ណាខ្លះអញ្ចឹងណានេះវានៅបង្ហាញបែបនេះអូខេសិនមាន device ច្រើនហ្នឹងហើយនេះជា device ដែលខ្ញុំបាន login នៅ account Facebook របស់ខ្ញុំមួយហ្នឹងអញ្ចឹងដើម្បីដាក់ឲ្យមាន security នៅពេលដែលការពីចាំមានន័យថានៅពេលដែលយើងចង់ឲ្យ Facebook របស់យើងមាន security ជាងមុនអញ្ចឹងរបៀបដាក់អូខេអ្នកទាំងអស់គ្នាចូលតាមខ្ញុំមកអញ្ចឹងអ្នកទាំងអស់គ្នារកពាក្យថា two factor authentication អូខេអញ្ចឹងបន្ទាប់មកយើងចុចលើមួយនេះ edit វាមកតមកវាមាន3ជម្រើសឲ្យយើងក្នុង3ជម្រើសហ្នឹងយើងអាចប្រើបានទាំង3ក៏ប៉ុន្តែខ្ញុំ recommend ឲ្យប្រើ2ទៅអានេះមួយទៅអញ្ចឹងអូខេអញ្ចឹងខ្ញុំនឹងប្រើទៅតាក់ទងទៅនឹងនេះ app មួយនេះfunction មួយនេះ authentication app អូខេហ្នឹងហើយអ្នកនរគ្នាអញ្ចឹងដើម្បីប្រើវាបានយើងចុចលើពាក្យថា use authentication appនៅពេលដែលយើងចុចបានបែបនេះហើយយើងត្រូវចូលទៅយើងមានទូរស័ព្ទយើងត្រូវចូលទៅ Play Store ឬក៏ App Store បើសិនជាអ្នកទាំងអស់គ្នាប្រើប្រាស់នៅប្រើប្រាស់នៅប្រព័ន្ធ Android ចូលទៅ Play Store ប្រើប្រាស់នៅប្រព័ន្ធ iOS ចូលទៅ App Store អូខេឥឡូវខ្ញុំសូមចូលមកនៅលើទូរស័ព្ទរបស់ខ្ញុំវិញអូខេហ្នឹងហើយអ្នកទាំងអស់គ្នាចូលមកក្នុង Play Store មកហើយវាយពាក្យថា Google Authentication នេះអញ្ចឹងដោយសារតែខ្ញុំ download រួចហើយអញ្ចឹងខ្ញុំសូមចូលទៅតែម្ដងទៅនេះអញ្ចឹងវានឹងអូខេហ្នឹងហើយអ្នកទាំងអស់គ្នាវានឹងចេញផ្ទាំងបែបហ្នឹងហើយដោយសារតែweb app មួយហ្នឹងគឺវាមាន security សូម្បីតែយើងធ្វើការ record ក៏វាអាចឲ្យឃើញនៅលេខកូដទាំងអស់ហ្នឹងដែរអូខេបន្ទាប់មកអ្នកទាំងអស់គ្នាចុចលើប៊ូតុងពណ៌ក្រហមហ្នឹងមកអញ្ចឹងវានឹងបង្ហាញពីជម្រើសឲ្យយើងអញ្ចឹងយើងចុចលើពាក្យថា scan QR code មកវានឹងចេញកាមេរ៉ាដើម្បីឲ្យយើងទៅ scan ណា QR code ដែលយើងបើកមុនហ្នឹងនៅក្នុងFacebook អញ្ចឹងអ្នកទាំងអស់គ្នាចុច scan ហើយវានឹងអាចបោះលេខកូដដើម្បីឲ្យយើងធ្វើការ verify បានហើយអូខេហ្នឹងហើយបន្ទាប់ពីអ្នកទាំងអស់គ្នា scan ហើយយើងធ្វើការចុច continue មកអញ្ចឹងវានឹងឲ្យយើងវាយនៅលេខ6ខ្ទង់ដែលយើងបាន scan មិញហ្នឹងណាអញ្ចឹងខ្ញុំធ្វើការវាយលេខដែលត្រូវតែ scan មិញមកហើយចំពោះអាហ្នឹងគឺវា load auto ឲ្យយើងដូចជារយៈពេលតែ30វិនាទីទេតាមដឹងប្រហែលជា1នាទីខ្ញុំអត់ច្បាស់ដែរអញ្ចឹងខ្ញុំវាយមក04 10កុដ26អូខេអញ្ចឹងវានឹងធ្វើការ verify អញ្ចឹងខ្ញុំបាន verify រួចហើយចុចដានមកអូខេអញ្ចឹងខ្ញុំនឹងបាន authentication មួយអញ្ចឹងនេះគឺជាការដាក់ឲ្យកុំព្យូទ័រឬសំទោសគឺជាការដាក់ឲ្យ Facebook របស់យើងមាននៅ notification ឬក៏មាននៅ security នៅពេលដែលយើង login ចូលណាអូខេឥឡូវខ្ញុំដាក់បានហើយអញ្ចឹងខ្ញុំនឹងធ្វើ test ឲ្យមើលថាតើនៅពេលដែលយើង login វា load ចេញបែបណាឥឡូវខ្ញុំសូមធ្វើការសាច់ហើយអូខេអញ្ចឹងខ្ញុំនឹង login ចូលម្ដងទៀតខ្ញុំនឹងវាយ password ដូចគ្នា
ខ្ញុំនឹង log in ចូលអញ្ចឹងនៅពេលហ្នឹងគឺវានឹងអញ្ចឹងវានឹង load បែបនេះឲ្យយើងនៅពេលដែលយើង log in នៅពេលដែលយើងវាយ password ហើយគឺវាអត់ទាន់ចូលទៅដល់ account របស់យើងហ្មងឯងអញ្ចឹងមកន័យថាវាទាមទារឲ្យយើង verify ម្ដងទៀតអញ្ចឹងអ្នកទាំងអស់គ្នាត្រូវចូលទៅ app ដែលយើង download មិញគឺ Google Authentication ហ្នឹងដើម្បីយកនៅ password 6ខ្ទង់លេខកូដ6ខ្ទង់ហើយក៏ចង់បញ្ជាក់ដែរលេខកូដទាំងអស់ហ្នឹងគឺវា generate ឲ្យយើងរៀងរាល់ដូចជា1នាទីម្ដងអញ្ចឹងយើងវាយអត់1នាទីវាបដូរម្ដងអញ្ចឹងវាអត់ដូចគ្នាអញ្ចឹងអូខេខ្ញុំធ្វើការវាយបញ្ចូលដើម្បី log in ទៅចូល account ចូលគណនីអូខេលេខ password នេះអញ្ចឹងអ្នកទាំងអស់គ្នាឃើញរបស់ខ្ញុំអញ្ចឹងមែនតែជាក់ស្ដែងគឺអ្នកទាំងអស់គ្នា log in អត់ចូលទេព្រោះវានេះវាទាមទារឲ្យយើងវា verify ឲ្យយើងរៀងរាល់1នាទីម្ដងអញ្ចឹងទោះបីខ្ញុំវាយឲ្យអ្នកទាំងអស់គ្នាឃើញនៅលេខកូដហ្នឹងតែអ្នកទាំងអស់គ្នាយកទៅ log in ក៏ log in អត់ចូលដែរសារតែវាផ្លាស់ប្ដូររួចហើយអញ្ចឹងខ្ញុំសូមធ្វើការអត់ save នៅលើ browser នោះទេនេះអញ្ចឹងនេះវានឹងចូលមកដល់នេះហើយជាការដាក់ឲ្យមានគេហៅថា two factor ឬក៏ two factor authentication អញ្ចឹងនេះមកចំណុចដែលខ្ញុំចង់បង្ហាញទៅកាន់អ្នកទាំងអស់គ្នាដើម្បីការពារនៅ Facebook របស់យើងកុំឲ្យមានការលួចចូលឬក៏ hack ពី hacker អីចឹងណាវាក៏ជាចំណុចមួយដែលអាចឲ្យយើងការពារបានមួយផ្នែកដែរអូខេវីដេអូនេះមានតែប៉ុណ្្នឹងឯងសូម